អនកសាវោកាសាវੰយោវដ្ឋੰបរិតៈហេសតេអបេតោតមិសចេនៈអ្នកសោកាសាវៈមរហតិយោចវតតកៈសាវស័កសីលេសុសុសៈមិហេតោឧបេតោតមិសចេនៈសវេកាសាវៈមរហតិបុគ្គលណានៅមានទឹកអំចត់គឺរាគាតិកលេសក្នុងសន្តានជាអ្នកបោះបង់ការទូលមាននៅឥន្ទ្រីនិងសច្ចៈហើយស្លៀកដណ្ដប់សម្ពុតការសយពលបុគ្គលនោះមិនគួរនឹងស្លៀកដណ្ដប់សម្ពុតការសយពលសោះឡើយលុះតែបុគ្គលណាមានទឹកអំចត់គឺរាគាតិកលេសចាត់ចោលអស់ហើយជាអ្នកមានចិត្តតម្កល់មមក្នុងសិលទាំងឡាយកប់ដោយការទូលមានឥន្ទ្រីនិងសច្ចៈបុគ្គលនោះឯងទៅគួរនឹងស្លៀកដណ្ដប់សម្ពុតការសយពលបាន